ពិសេសទី1ទឹកទី1បាទទឹកទី1ចាប់ដើមបាទបង្គោលក្រហមរឹតផៃឡុកបាទបាទក្នុងនេះដាក់ផៃឡុកដល់ពេលក្នុងប្រវត្តិរូបសង្ខេបផៃឡុកបាទផៃឡុកផៃឡុកដូចតែគ្នាទេបាទបើលោកគ្រូទីនរិទ្ធបានលឺហើយសូមផ្ញើឈ្មោះពិតប្រកាសមកក្រែងលោកក្នុងប្រូក្រាមវាយខុសឬមួយបងអ្នកសរសេរគាត់ខុសអីបាទបាទឥឡូវចាប់ដើមប្រកួតបាទកពុះកពោប្រហែលគ្នាទេបាទក្រកខុសអាយុបាទខុសអាយុ2ឆ្នាំទេបកគោខៀវ15ឆ្នាំបកគោក្រហម17ឆ្នាំកពុះ 1.65 ដូចគ្នាទម្ងន់ក៏ដូចគ្នាអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកសានសៅយ៉ាន់បាទស្គាល់ហើយបាទជាគ្រូវឹកនៅក្នុងក្លឹបសៅយ៉ាន់នីគាបាទនីគាឈ្មោះគ្រូ12បាទសៅយ៉ាន់ឈ្មោះគ្រូ1នីគា1ទៀតអញ្ចឹងសរុបមកឈ្មោះគ្រូទាំង2បាទក្លឹបសៅយ៉ាន់នីគាបាទឡើងជង្គង់រៀងខ្លួនបាទសានសៅយ៉ាន់ចាប់អោបបំបែកញែកក្លាកោមកកណ្ដាលសង្វៀនប្រកួតស្ដាំម្ដាយរបស់មង្គលខៀវបាទអង្គរដ្ឋាឡើងជង្គង់មួយទៀតផៃឡុកផៃឡុកអោជាប់ធ្វើអត់កើតបាទលោកកញ្ញាកណ្ដាលញែកមកកណ្ដាលសង្វៀនប្រកួតជាបន្តទៀតផៃឡុកទូចោចោញាក់ញាក់ឆ្វេងវាស្ដាំខុសហើយឡារដ្ឋាវាខាមួយល្អមែនទែនបាទភាសាបច្ចេកទេសថាវាក្រសេឆ្វេងបើវាសាខ្មែរថាវាខាវាចំហៀងតាត់ស្ដាំមកជើងរបស់រដ្ឋាស្ទូចោវាស្ដាំម្ដាយទៀតតាត់ស្ដាំរបស់វៃឡុកវាឆ្វេងវាស្ដាំរបស់រដ្ឋាបាទថ្ងៃនេះគឺជាថ្ងៃចុងក្រោយរបស់ស្រាវាលីអូដែលត្រូវឧបត្ថម្ភហើយក៏យើងសម្រាប់នៅក្នុងកម្មវិធីនេះវេលានេះបាទចំនួន7សប្ដាហ៍ផងដែរនៅមានការរៀបចំបាទសាជាថ្មីនៅ7សប្ដាហ៍ទៀតតើយើងជួបគ្នាជាមួយនឹងកម្មវិធីថ្មីក៏ប៉ុន្តែកម្មវិធីប្រដាល់ដដែលទេបាទមើលកម្មវិធីថ្មីបាទក្រុមហ៊ុនណាអ្នកឧបត្ថម្ភឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតគាត់ស្ដាប់មួយគាត់ស្ដាប់មួយទៀតរបស់វៃឡុកបាត់កែងមួយឡាយជង់ឡាយជង់បិចជង់ជួនជួនរបស់រដ្ឋាអពូរេងលោកអាញាកដាលោកសានសយ៉ាន់ចាប់ជាប់អត់ឲ្យខ្ទាតចេញទេអើវៃស្ដាំឡើងជង្គង់មួយទៀតឡើងជង្គង់មួយទៀត1 2 3ឡើងជង្គង់ឆ្វេងស្ដាំឆ្វេងស្ដាំរបស់វៃឡុកក៏ឡើងបរដ្ឋាក៏ឡើងបាទទើបតែទឹកទី1ទេបាទបាច់ចាំស្ទៀមស្ទងទេបាក់ការប្រកួតដូចតិចដងទេក៏ប៉ុន្តែមិនថ្មីទេតិចឬច្រើនគ្រាន់តែទូរលេខទេសំខាន់គឺការប្រកួតជាស្ដែងលើសង្វៀនទី2បន្តការប្រកួតនៅលើសង្វៀនប្រកួតបាទឈានចូលដល់ទឹកទី2ទៅហើយបាទការប្រកួតនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមបង្គោលខៀវរឹតវៃឡុកបាទរីឯបង្គោលក្រហមហងរ៉ាម៉ុនញ៉ាក់គាត់បំរុងបុកកែងវៃឡុកបាត់កែងបានមួយឡាយជង្គង់របស់វៃឡុក2 3ជង្គង់ទួនទួនឡាយជង្គង់ទៀតឡាយជង្គង់ទៀតតែមើលទៅដូចជាមិនចំអរទេបាទវៃឡុកឡើងសងពេញសាច់បាទឥឡូវលោកអាញាកណ្ដាលញែកបាទគូកពោប្រហែលគ្នាល្អមែនតើបាទសូមសរសើរដល់ភាពទូទួងបាទដឹងកម្រិតអីហាបាត់កែងមួយរបស់វៃឡុកបាត់កែងមួយទៀតគោះកែងគោះកែងរੂកែងផ្លាច់របស់វៃឡុកបីអើយបង្កសោបាទបង្កសោបាទ1 2 34 5មិនដាច់6 7 8 9 10បាទល្មួលហើយបាទរត់ផៃឡុកអត់ស្គាល់រួចជាថាចាញ់ពេកបាន12ទឹកបាទបាទក្រហមរត់ផៃឡុកនេះល្អបាទបាត់ប្រសាទ14ដងឥឡូវ5ដងឈ្នះ4បាទបាទ5ដងបាទអឺឈ្នះបាទ5ដងអេបាទ5ដងឈ្នះ4ស្មើ1បាទស្មើ1ហងរដ្ឋានេះបាត់បិសោតរបស់គេ5ដង6ដងតែនឹងគេចាញ់ម្ដងទៀត2ហើយបាទ
ยีเตอร์รถไฟล้องนี่ออดเมียนสกอร์รู้ชื่อแต่จันยี่ตาเมียนแต่สมาร์ทแต่งชนีบังกอกระห้องรถไฟล็อกชนีกีฬากอบกอกเขียวโดยดูกูประกวดอันสลัมในขนมตักตีปี